ហ្វូនមិនតើដេញគលីជាប់មានជាអងឡាហ្វូនគេប៉ាយដេញមិនតាមិនណែនអងបាពេញមិត្តវ៉ាឡេនតាញ់ស៊ីងឌូតាតើបងដេញញឹមដល់សម្លារប៉ាឡងស៊ីធូលប៉ាងៃភីកញ្ញាភីអងតើកំប៉ៃមិនតាឆ្ផាំងអានអីបិដាខ្ទី